ngay đây dùng mà ធ e ្វើការសង្ខេបខ្លះៗតែក៏ក្នុង iPhone 14ដែលបានធ្វើការបញ្ជាការពីយុគនេះនៅយុគនេះ Apple បានធ្វើការបញ្ជាការ iPhone ចំនួន4ប្រភេទដែលមានដូចជា iPhone 14និង14 Plus ដែលមានមុខងារដូចគ្នាខុសតែចំណុចអេក្រង់តែប៉ុណ្ណោះ14ធម្មតាវាមានអេក្រង់6.1 inch និង14 Plus វាមានអេក្រង់6.7 inch ដែលវាប្រើបាន processor chip A15 Bionic សំខាន់ព័ត៌មានពិសេសរបស់វានោះគឺជាព័ត៌ស្វ័យនឹងឯងចម្ពោះតម្លៃរបស់វាគឺ799 14%គឺចាប់ពី899ដុល្លារឡើងតទៅអនិយាយរួមតទៅបើសម្រាប់ខ្ញុំខ្ញុំគិតថាវាមីនីផ្លាយគ្រាន់ថាវាតាក់ទាញជាមួយនឹងសារថាវាមានព័ត៌ថ្មីតែចម្ពោះសមត្ថភាពរបស់វាអវាគ្រាន់តែរៀបលក្ខណៈដូចវាមានថ្មធំជាមួយនឹងរបស់ដែរវាក៏ប៉ុន្តែមានរងឯងគឺវាមានវាអាចនឹងថ្មជាមួយនឹងវាប្រើបានយូរជាមួយនឹងប៉ុណ្ណឹងឯងវាពិសេសជាមួយនឹងប៉ុណ្ណឹងឯងតែវាមានឈូថើថ្មីដែលធ្វើឲ្យខ្ញុំតាក់ទាញ <laughs> chip A15 Bionic ដែលវាត្រូវបំពាក់ឡើងនៅក្នុង iPhone 14និង14 Plus អ្នកទាំងអស់គ្នានិយាយទៅគឺវាលឿនជាមុនវាអាចជួយឲ្យទូរស័ព្ទមួយនេះដំណើរការបានលឿនជាងមុនហើយលឿនខ្លាំងមែនទែនហើយយើងមិនអត់ដឹងស្រាប់ថា OS របស់ខាង Apple yeah វាស្របជាមួយនឹង chip របស់វាដែលវាធ្វើឲ្យទូរស័ព្ទមួយនេះគឺដំណើរការបានលឿនខ្លាំងមែនទែនជាពិសេសវាត្រូវបំពាក់ឡើងដោយកាមេរ៉ា main របស់វាគឺ12 megapixels កាមេរ៉ារបស់គេវាត្រូវបាន improve ទៅលើ low light សឹងតែ49%អ្នកនរគ្នាជាពិសេសនៅពេលដែលយើងថតនៅកន្លែងដែលរាងងាត់ងាត់ តែលាញយកអស័យមានពន្លឺខົບខួនអញ្ចឹងកាមេរ៉ា14ថ្មីមួយនេះគឺវាអាចជួយ improve យើងបានច្រើនជាពិសេសជាមួយនឹង True Deep កាមេរ៉ារបស់វានៅខាងមុខដែលវាមានអប៉ិចឆ្លោរហូតដល់1.9ហើយវា improve ទៅលើ low light បាន38%ដែរអញ្ចឹងសម្រាប់អ្នកចូលចិត្ត selfie អីគឺអែមមែនទែនជាពិសេសជាមួយនឹងមុខងារ auto focus របស់វាផងដែរដែលវាអាចចាប់ auto focus បានស្អាតមែនទែនអ្នកទាំងអស់គ្នាតែប៉ុតអ្នកទាំងអស់គ្នាមានដឹងហើយថា event របស់ Apple យ៉ាងនេះគឺ focus ទៅលើអីជាងគេគឺមុខងារ emergency ដែលជាមុខងារសម្រាប់ហាយជំនួយនិយាយទៅ ខ្ញុំមើលតាំងពី Apple Boy មករហូតមកដល់ iPhone ប្រដាកថ្មីរបស់ Apple គឺផ្ដោតទៅលើអ្នកដែលដើរប្រៃច្រើនមែនតើជាពិសេសអ្នកដែលកំពុងវិញផ្លូវឬមួយក៏មានគ្រោះថ្នាក់អីចឹងទៅនិយាយទៅខលទៅលើ Emergency សឹងតែទាំងអស់តែម្ដងដែរ Emergency ម្ដងនេះគឺ Apple បានធ្វើការភ្ជាប់ជាមួយនឹងផ្នែករណបតែម្ដងដែលយើងហៅថាសាច់តឡៃអញ្ចឹង ហើយមុខងារមួយហ្នឹងនឹងជួយយើងនៅពេលដែលអ្នកនាងអស់កំពុងតែជួបគ្រោះថ្នាក់ណាមួយឬមកក៏អ្នកនាងអស់នេះកំពុងតែខ្វះខាតអីមួយដែលអ្នកនាងអស់តែមិនអាចទំណងទៅអ្នកនាងមានបានដូចជាយើងដាច់ចਿੰញពីប្រព័ន្ធសេវាទូរស័ព្ទអញ្ចឹងមុខងារមួយហ្នឹងវានឹងជួយចាប់ទៅលើសិតតម្លៃអីយើងបានដើម្បីធ្វើការឲ្យជំនួយមកមកជួយសង្គ្រោះយើងជាដាមហ្នឹងទៅ ប៉ុន្តែចៃដនមុខងារមួយនេះมันមាននៅក្នុងប្រទេសកាម្ពុជាដែរមុខងារមួយនេះទើបដាក់ឲ្យដំណើរការនៅក្នុងប្រទេសកាណាដានិងប្រទេសអាមេរិកតែប៉ុណ្ណោះអញ្ចឹងបានឯថាមុខងារមួយនេះវាអត់មានប្រยายសម្រាប់យើងប៉ុន្តែយើងអាចធ្វើការស្វែងយល់អឺឲ្យឲ្យបានឃើញលោកថាថ្ងៃក្រោយទៅវាអាចនឹងមាននៅក្នុងប្រទេសយើងដែរអញ្ចឹងទៅ yeah មកវាសិតសិតតាជារបស់ថ្មីដែលយើងត្រូវសិក្សាបន្ថែមចឹងណាតែទៅនៅក្នុងវីដេអូមួយនេះខ្ញុំអត់អាចស្រស្រាយជូនអ្នកនរនេះបាន100%អ្នកនរអាចទៅមើលបន្ថែមបានបើសិនចង់ដឹងខ្ញុំកាត់កាត់គ្រាន់តែវាមានអីដែលថ្មីជូនអ្នកនរនេះតែប៉ុណ្ណោះហើយឥឡូវនេះគ្រាន់តែជារយៈការនិយាយពីលឺ iPhone 14និង14 Plus ហីអញ្ចឹងបន្ទាប់ពីនេះទៀតខ្ញុំនឹងកាត់ចូល iPhone 14 Pro និង14 Pro Max តែម្ដងប៉ុន្តែដូចខ្ញុំបានបញ្ជាក់ចឹងខ្ញុំអត់មានអីទៅស្រស្រាយលម្អដល់វែងដូចដែល Even របស់គេបានធ្វើរហូតដល់ទៅមួយម៉ោងជាងហី intang ខ្ញុំបានធ្វើកាត់កាត់ខ្ញុំយកទៅចំណុចសំខាន់ខ្លាំងហើយខ្ញុំគួរញ័យនឹងសម្រាប់បរំបបខ្ញុំផ្ទွာខ្លួនតែប៉ុណ្ណោះសម្រាប់អ្នកទាំងអស់គ្នាអញ្ចឹងអមឲ្យខែពេយូយើងទៅមើល iPhone 14 Pro និង14 Pro Max វិញអ្នកទាំងអស់គ្នា ស <Net> ម <-hertz> <N> ្រាប់ iPhone 14 Pro និង14 Pro Max វាមានកាមេរ៉ាថមជាមុនរហូតដល់ទៅ48មេហ្គាភីកសែលវាមានការពងរុញទៅលើបន្ទលួយអេក្រង់ដែលអាចជះទៅខាងក្រៅបានផ្លឺខ្លាំងណាស់តែអ្នកនរគ្នាជាពិសេសសម្រាប់អាមុខងារក្បាលឆ្អាក់របស់វាអ្នកនរគ្នានេះគឺជាកន្លែងដែលអ្នកប្រើ iPhone ចាប់អារម្មណ៍ដែរពីពេលនោះទៅវានឹងចាប់ដើមធ្វើការ ព្រោះ land ជាលក្ខណៈទំលោះឯក្រង់វិញម្ដងដែលយើងហៅថាជា dynamic island ថ្មីវាវាអាចឲ្យយើងធ្វើការផ្លាស់ប្ដូរជាមួយរូបរាងថ្មីរបស់វាទៅតាមមុខងាររបស់វាមួយមួយជាពិសេសដែលយើងហៅថាវាគឺជាការបង្រួមឆ្អាក់ឲ្យវាតូចជំនន់នឹង logo ជា model មុនអញ្ចឹងបានឲ្យថានៅក្នុង iPhone 14 Pro នេះគ្រាន់តែយើងដកចេញមកគេឃើញតែឆ្អាក់តូចហ្នឹងគេដឹងគេដឹងថាយើងមាន iPhone 14ប្រើហើយ អ uh, so like ឺបន្ទាប់មកទៀតគឺយើងនិយាយពីមុខងារ all way on display ប៉ុន្តែមុខងារមួយនេះគឺជាមុខងារចាស់មួយដែលមាននៅលើ Android ស្យ៉ាប់ហើយហើយសម្រាប់នៅក្នុង iPhone 14 Pro 14 Pro Max នេះវាប្រឈប់ឈីបលើ iPhone 14និង14 Plus ធម្មតាចំនួន1 generation ដែលយើងដែលយើងហៅថាជាឈីប A16 Bionic ដែលវាទំនើបជាងមុនជំនប់ជាង14ធម្មតាជាពិសេសវាមានជាមួយនឹង sensor telephoto និង ultra wide ថ្មីផងដែរ និយាយរំទៅផលិតផល AirPods ជំនាញនេះគឺផ្ដោតទៅលើតៃ Emergency ខ្លាំងជាងគេហើយនឹងការកែប្រែទៅលើក្បាលឆក់របស់ iPhone 14 Pro 14 Pro ហ្មងតែប៉ុណ្ណោះអឺវាអត់មានអីជាច្រើនវាអត់មានអីដែលគួរចាប់អារម្មណ៍ជាមួយមុខងារផ្សេងៗទៀតទេសម្រាប់នៅក្នុងការប િવ ុតថ្មីរបស់ iPhone នេះគឺ focus ទៅលើ Emergency ខ្លាំងដែរជាការជួយសង្គ្រោះទៅអ្នកដែលគាត់ ප්‍ර ប្រេសជាមួយផលិតផលរបស់ Apple ទាំងឯងហើយនឹងមុខងារថ្មីបន្តិចបន្តួចដែលខ្ញុំបានបង្ហាញឲ្យមុននឹងឯង អញ្ចឹងចំណុចមួយណាដែលយើងធ្វើឲ្យយើងអាចកាត់សម្គាល់ថាអ আই ហ្វូនមួយហ្នឹងគឺជាអ আই ហ្វូន14 Pro នឹង14 Pro ហ្មងអញ្ចឹងចំណុចដែលកាត់សម្គាល់ទី1គឺកាត់សម្គាល់ទៅលើក្បាលឆ្អត់របស់វាដែលវាត្រូវបានបំរុំហើយជាមួយនៅមុខងាររបស់វាដែលមាននៅលើក្បាលឆ្អត់ហ្នឹងទី2គឺកាត់សម្គាល់ទៅលើពណ៌ថ្មីមួយទៀតដែលពណ៌ហ្នឹងគឺខ្ញុំមើលក៏ខ្ញុំស្រឡាញ់តែនែដាក់គាត់ចាំងដោគាត់ចាំងដោតែដោយសារវាលយគឺវាលយត្រង់ពណ៌ហ្នឹងឯងគឺ The Purple ដែលជាពណ៌ អឺស្វាយដិតហើយទាំងអស់គ្នាស្អាតមែនទែនអ្នកដល់ឃើញស្រាប់ចឹងអូខេដូចតែខ្ញុំបាននិយាយចឹងទាំងអស់គ្នាខ្ញុំអាចស្រស្រាយបានច្បាស់នេះពីព្រោះខ្ញុំបានតែធ្វើសង្ខេបសង្ខេបឲ្យទាំងអស់គ្នាមើលតាមដានពីចំណាប់រំងរបស់ខ្ញុំអឺបន្តិចម្ទួយតែប៉ុណ្្នឹងឯងសម្រាប់បើទាំងអស់ចង់មើលហ្វូលលីប្រហែលជាមានតិចទៀតមានគេធ្វើពេញចឹងឬមុខករណីឲ្យអាចបែកតែមើលវីដេអូដែលគេបានឡាយ esir គ្នាពីយកមាញ់របស់ Apple ក៏បាននឹងបានមើលពេញឯងពីមុខនេះសេចក្តីទៀតចឹងដល់3មុខ វាអ <laughs> ត <laughs> <laughs> <tomhalf> ់មានអីក្រៅពីការមងរិចទៅលើថ្មពងរិចអាមុខនេះដែលមានសម្រាប់ទិចទូចតែប៉ុណ្្នឹងឯងវាអត់មានអីច្រើនទេអញ្ចឹងបងខ្ញុំនិយាយខ្ញុំនិយាយតាមមុខងារណាដែលអីថ្មីថ្មីដែលវាធ្វើឲ្យខ្ញុំចាប់អារម្មណ៍សម្រាប់ប្រាប់អ្នកទាំងអស់គ្នាតែប៉ុណ្្នឹងឯង anyway អរគុណអ្នកទាំងអស់គ្នាមែនតើយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតបើថាមកចុងក្រោយអ្នកទាំងអស់គ្នាយើងនិយាយពីរឿង sim អតិចច្រឡំថាนอนមានទៅ Adam Model LLMA អូអ្នកទាំងអស់គ្នាអញ្ចឹងចាប់ពីពេលនេះតទៅគឺ Model LL ដែលចេញមកពីអមរិចរបស់ Apple គឺมันមានការប្រើប្រាស់ជាមួយនឹងជើងដាក់ SIM ទៀតឡើយគឺការប្រើប្រាស់ជាមួយនឹង eSIM តែប៉ុណ្ណោះអឺអញ្ចឹងសម្រាប់ការប្រើប្រាស់ជាមួយនឹង eSIM នេះគឺត្រូវការភ្ជាប់ជាមួយនឹងក្រុមហ៊ុនទូរស័ព្ទអឺហើយមិនមែនបានន័យថា eSIM នេះអ្នកទាំងអស់នេះមិនអាចប្រើប្រាស់នៅក្នុងប្រទេសកម្ពុជាយើងទេអាចប្រើប្រាស់បានបច្ចុប្បន្នមានក្រុមហ៊ុនជាច្រើនសម្រាប់ក្រុមហ៊ុនសេវាទូរស័ព្ទនៅក្នុងប្រទេសកម្ពុជារបស់យើងចាប់បានប្រើប្រាស់ជាមួយនឹង eSIM នោះដែរជាមួយនឹង device ទៅលើផ្សេងផ្សេងឲ្យគ្រាន់ចេញមកគ្រាន់ដែរអញ្ចឹងណាគ្រាន់ថា អឺយ៉ាបើសម្រាប់គ្នាយើងដែលគាត់គិតថាគាត់នៅចង់ប៉ះស៊ីមឈៀងអ្នកនរនេះអាចចាំមើចាំសិនរហូតដល់ចាំមើ model របស់ Hong Kong ក៏ដូចជា model របស់ Singapore អញ្ចឹងទៅ Kelo វាអាចមានជើងស៊ីមដោយសារតែវារោបជាមួយនិមបត្តិអាស៊ីអញ្ចឹងណាបើថាបើយើងគិតថាអូវាអាចជាបញ្ហាសម្រាប់យើង Kelo ថាយើងព្រឺអីស៊ីមនោះទៅវាមើលទៅវាទំនើបជាមុនសម្រាប់យើងអញ្ចឹងយ៉ាអ្នកនរអាចព្រឺបានហើយក៏ខ្ញុំអត់ទាន់ຫມេកជឿថាអ៊ីស៊ីមហ្នឹងគឺវានឹងដាក់ដំណើរការនៅក្នុងប្រទេសកម្ពុជារបស់យើងវា properly Kelo ថា អើវាមានរបបជិះចរន្តនេះដែលវាអត់តន់ fully support អញ្ចឹងណាអញ្ចឹងបើសម្រាប់ recommend របស់ខ្ញុំខ្ញុំគិតថាបច្ចុប្បន្នគួរតែប្រើមានជាង sim សិនគិតលោថាយើងចាំមើលចាំដល់ពេលដែលមុខងារមួយហ្នឹងវាលម្អការបានដល់លូនគិតលោថាប្រហែលអនាគតវាជាមិនផុតហើយអ្នកទាំងអស់គង់តែប្រើដដែលទេនិយាយទៅតែខ្ញុំបើសម្រាប់យោបល់របស់ខ្ញុំចំពោះអ្នកទាំងអស់នេះខ្ញុំនរនេះធ្វើតាមតបេះដងលូនឡៃទៅចង់បានអី អឺធ្វើនឹងទៅបាច់ខ្វល់ពីសំបីអ្នកតន្ត្រីទេ